រៀបសួរអ្នកទាំងអស់គ្នាខ្ញុំបាទនៅ H8 ហាញនេះដែរគឺខ្ញុំមកលេង Free Fire ហើយខ្ញុំមកធ្វើតាមសំណុំពរប្រុសម្នាក់គាត់បានខមមិនហ្នឹងហើយអញ្ចឹងឯហ្នឹងខ្ញុំមកលេងតាមសំណុំពរគាត់ហ្នឹងហើយអញ្ចឹងគាត់ខមមិនហ្នឹងគឺគាត់មានន័យថាគាត់ចង់ឲ្យខ្ញុំលេងជាមួយអ្នកដែរដែលគាត់ចង់លេងមកខ្ញុំហ្នឹងហើយហើយដែលគាត់ហៅខ្ញុំឲ្យខ្ញុំមកបានចូលលេងឥឡូវថ្ងៃហ្នឹងគាត់ហៅខ្ញុំខ្ញុំសុខចិត្តអត់ចូលមួយអ្នកគេទាំងអស់អញ្ចឹងខ្ញុំចូលលេងមួយពួកគាត់ហ្នឹងហើយហើយជាពិសេសថ្ងៃហ្នឹងគឺខ្ញុំមកហ្នឹងហើយគឺខ្ញុំមានឡានផ្ទាល់ខ្លួនហើយគឺខ្ញុំបានដាក់ពេជ្រចំនួន5ដុល្លារហ្នឹងហើយ5ដុល្លារគឺខ្ញុំឲ្យ Filago ជាអ្នកដែរឲ្យហ្នឹងហើយអ្នកគ្នាស្គាល់ Filago ដែរទេហ្នឹងហើយគឺកុំភ្លេចតែស្គាល់ Filago ម្នាក់មួយផងហ្នឹងហើយគឺខ្ញុំឲ្យគាត់ដាក់ពេជ្រឲ្យអញ្ចឹងគាត់ឲ្យ5ដុល្លារអញ្ចឹងខ្ញុំបាន5ដុល្លារហើយខ្ញុំមួយម៉ោងថ្ងៃហ្នឹងគឺខ្ញុំអត់ស្គាល់ពួកគាត់ទាំងអស់ហ្នឹងហើយអញ្ចឹងខ្ញុំបានសួរឈ្មោះគាត់ហើយហាសនាមគាត់ហើយប្រូម្នាក់នោះគាត់ដាក់ឈ្មោះដូចខ្ញុំអញ្ចឹងហ្នឹងហើយអូខេឥឡូវបានឡានមួយហើយអូខេតោះអញ្ចឹងខ្ញុំត្រូវការជីកទៅរ៉ូឡានមួយទៀតទៅរ៉ូឡានមួយទៀតហ្នឹងហើយអញ្ចឹងប្រូនេះនេះប្រូ AA9 ហ្នឹងហើយគាត់ដាក់ឈ្មោះដូចខ្ញុំអញ្ចឹងខ្ញុំ AA8 គាត់ដាក់ AA9 ហ្នឹងហើយ AA8 AA9 ហ្នឹងហើយចាប់ដែរហ្នឹងហើយឡានមកជាប់ផុងជាប់អីទៀតនេះតបែមកអូខេវិធីដោះស្រាយមកខ្ញុំដាក់5ដុល្លារខ្ញុំបានមួកការពារមួយហ្នឹងឯងអញ្ចឹងមួកការពារហ្នឹងខ្ញុំស្រឡាញ់ខ្ញុំពាក់មកដែរទៅហ្នឹងឯងហើយឥឡូវយើងទៅរ៉ូឡានមួយទៀតរ៉ូឡាន Lamborghini មួយទៀតហើយពេលរកបានហើយយើងថតរូបលេងឥឡូវខ្ញុំជិះទុកទុកឬក៏ជិះឡានឥឡូវខ្ញុំជិះឡានឲ្យអបរោជិះទុកទុកពីអ្នកមកហើយយើងទៅរ៉ូឡានទាំងអស់គ្នាតរ៉ូឡាន Lamborghini មួយទៀតព្រោះប្រូ AA9 គាត់មាន skin ហ្នឹងហើយអញ្ចឹងថាបាន2នាក់មកលោយកប់សេរីមកចាំថតរូបអូពណ៌ខ្មៅ Lamborghini មែនអូខេសំណាងឯហ្នឹងអត់អញ្ចឹងឯហ្នឹងអត់រោញ៉ៃញ៉ាយច្រើនឯហ្នឹងហើយគឺរោមកឃើញ2ល្មមប្រូ AA9 គាត់មាន skin អញ្ចឹងតោះឥឡូវជីទៅរកកន្លែងដែលយើងត្រូវຕົកឡានហើយសុវត្ថិភាពកុំឲ្យគេបាញ់ហ្នឹងហើយយើងទៅថតរូបលេងហ្នឹងហើយអឺឲ្យតែបានរបស់ថ្មីហ្នឹងគឺចូលចិត្តថតរូបលេងដែរហ្នឹងហើយពេលខ្លះកំពុងដាក់ឡានដាក់ម៉ូតូដាក់អីថតទៅគេបាញ់ងាប់បានទាំងអស់គ្នាទៅហ្នឹងហើយតែឥឡូវខ្ញុំរកកន្លែងសុវត្ថិភាពទៅហ្នឹងហើយម្ដងហ្នឹងមហាជាស្ងាត់ល្អអញ្ចឹងខ្ញុំអាចនឹងឈប់នេះនំដើមឈើហ្នឹងហើយមកលុបស្រួលហ្នឹងហើយមកលុបស្រួលកុំឲ្យក្តៅឡានយើងព្រោះឡានយើងទៅតែបានមកថ្មីថ្មីហ្នឹងហើយនេះអូហូអងដាច់ skin មកហើយនេះឥឡូវខ្ញុំបាក់ឲ្យមាន skin មួយសិនឡាងសិនតោះវ៉ាវតោះអបរោថតរូបលេងថតរូបមកសេរីឥឡូវខ្ញុំឡាងឲ្យមាន skin ហើយអូខេថតរូបមកសេរីយកទៅប្រូអើយថតឥឡូវអត់មានអ្នកគេមកបាញ់ហើយក៏អត់មានអ្នកគេមករញ៉េរញ៉ៃទេហ្នឹងហើយគឺស៊ូនហ្នឹងហើយគឺស៊ូនមកអញ្ចឹងយើងជីកតរោទៅកន្លែងផ្សេងហ្នឹងហើយជីឡានហ្នឹងទៅកន្លែងផ្សេងទៀតអត់មានអ្នកគេមកបាញ់ហើយក៏អត់មានអ្នកគេមកញ៉េរញ៉ៃដែរគឺមានតែស៊ូនមករញ៉េរញ៉ៃយើងជីកចូលស៊ូនទាំងអស់គ្នាចង់ចាំមើលពួកហ្នឹង
អឺញ៉ត់នឹងទៅជីទៅជួបគេបាញ់គ្នាច្រើនអញ្ចឹងហ្នឹងມັນសុបាយតែបើជីទៅអត់ជួបហ្នឹងឯងគឺអត់សូវសុបាយទេហ្នឹងឯងចុំនិយាយថ្ងៃរហូតចឹងប្រូអីឯង9គាត់ជីប្រូមានប្រូ PM មានប្រូអីទេខ្ញុំមើលឈ្មោះប្រូឯង9ហើយនឹងប្រូខឹមហ្នឹងឯងខ្ញុំលើគាត់និយាយប្រាប់ខ្ញុំហ្នឹងណាបុកគ្នាខ្ទេចតែមកហើយចឹងប្រូវិសាក៏គាត់មានឡានហ្នឹងដែរគាត់មានមុនខ្ញុំតែអត់បានលេងមួយគាត់ថ្ងៃប្រហែលថ្ងៃហ្នឹងគាត់រវល់ហ្នឹងឯងអត់បានលេងមួយគាត់សំបីតែម្ដងទេហ្នឹងឯងចឹងខ្ញុំឃើញខមមិនប្រូម្នាក់ខ្ញុំក៏ខ្ញុំធ្វើតាមគាត់ហ្នឹងឯងគឺគាត់ឲ្យខ្ញុំលេងជាមួយអ្នកណែដែលហៅខ្ញុំឲ្យខ្ញុំអត់ចូលលេងជាមួយព្រោះពេលខ្លះខ្ញុំអត់ដែរសឹកបានលេងហ្នឹងខ្ញុំចង់លេងជាមួយគ្នាហ្នឹងឯងហ្នឹងឯងចឹងអត់បានលេងមួយពួកគាត់ចឹងថ្ងៃហ្នឹងខ្ញុំមកលេងមួយពួកគាត់ហើយយ៉ាចឹងប្រូដែលខមមិនទៅគុំទៅមកលើផ្ទះសិនអូខេគ្រាប់អីបាញ់គ្នានៅណាអីគ្រាប់បែកហេហេទៅណាអុយមកបាញ់ត្រូវជាងវិញទៅណាចាំតិចអូខេអីគ្នាយើងណុកទៀតអុយលោតអូខេwow awm អូខេចាំមើលខ្ញុំបាញ់គេសិនចាំមកវិញខ្ញុំកាន់ awm ថ្ងៃហ្នឹងចង់លេង awm តិចណាហ្នឹងហើយព្រោះឥឡូវខ្ញុំមាន silent ខ្ញុំនៅក្នុង UMP អញ្ចឹងបាញ់ស្រួលមកហើយ UMP ដាក់ silent ក៏បាញ់ត្រង់ដែរហ្នឹងហើយ UMP ដាក់ silent ហើយ awm ដាក់ silent ក៏កាន់តែអែមទៀតដែរហ្នឹងហើយហីគ្នាគេដែរត្រូវក្បាលមួយណុកមួយអេប្រូកុំទាន់បានខ្ញុំគ្រប់គ្របបាយទៅមួយសិនប៊ូមអូគ្នាយើងឡើងទៅហើយតោះឡើងទៅដែរបងហើយអូខេអញ្ចឹងគ្នាយើងភ្នែកមួយបាត់ទៅហើយបាត់ភ្នែកមួយបាត់ទៅហើយអញ្ចឹងភ្នែកខ្ញុំប្រាប់ឲ្យហើយទៅគឺខ្ញុំស្គាល់តាមប្រូវិសាដែរទៅហ្នឹងហើយភ្នែកហ្នឹងអ្នកភ្នែកអ្នកមើលខ្ញុំមួយហ្នឹងហ្នឹងមែនគាត់ស្លាប់ហើយហ្នឹងហើយមែនគាត់ស្លាប់នៅក្នុងហ្គេមហ្នឹងហើយអញ្ចឹងខ្ញុំហៅហីអាចារ្យប្រូម្នាក់ហ្នឹងគាត់នៅក្នុងផ្ទះគាត់ឡើងលើផ្ទះហ្នឹងឥឡូវគប់ក្របបាយទៅមួយសិនអូខេចាំមើលងាប់អត់នេះមើលហឺតិចមែននៅលើផ្ទះទៅអូលោតចុះបាត់ហើយអូនៅក្រោមណប់មួយវ៉ាវយំភីដាក់សៃឡែនបាញ់អែមកត្រូវតែក្បាលមកឥឡូវយើងត្រូវការបដូរ UMP ទៅកាន់បដូរ UMP ទៅកាន់ស្អីគេកាន់ AWM ហ្នឹងឯងអូអត់មានកន្លែងអាប់អាក្រោះទៀតអាប់មកគ្រប់អីលោយដែរតាអេអោប្រូដល់គាត់ដល់ខាងមកប្រូតណាអ៊ុយ
អូមានប្រូម្នាក់គាត់បាញ់ខ្ញុំតែបាញ់អត់ឈឺអូខេគាត់អត់ដឹងគាត់បានភ្លើងអីដែរឥឡូវខ្ញុំទៅរោប្រូម្នាក់ដែរគាត់មកចាក់សាំងវិញមកកន្លែងធុងសាំងហ្នឹងរតនាលឿនលឿនម៉ែអូប្រូឥឡូវយួងភីខ្ញុំកាន់តែអស់គ្រាប់ទៀតបាទហើយឥឡូវអត់ទាន់បានទៅយកអី WM នេះដោយសារតែអស់ប្រូហ្នឹងឥឡូវបាន2បងអូខេ2បងប៉ុណ្ណឹងអាចតុបតូនគេបានទេព្រោះ UMP ដាក់ Silent ណាអ្នកនគឺបាញ់អែមែនតើ UMP ហើយយើងដាក់ Silent ឥឡូវនៅណានៅលើផ្ទះធំនេះមែននៅណាអីមកពីខាងណានេះអេអូប្រូឃីមណុកមួយទៀតវ៉ាត់វ៉ាត់វ៉ាត់ត្រឹកក្បាលមួយណុកមួយអូគាត់នៅខាងនោះវិញអូខ្ញុំមើលអត់ឃើញបាយក្បាលមួយទៀតឥឡូវរត់មកអីខេអូខេ3ទល់1អូខេជួយគ្នាយើងបានល្អទៀតអូខេដាច់ទាំង3តែម្ដងតែឥឡូវពេលហ្នឹងដល់ពេលដែលយើងត្រូវទៅយក AW អីបាទនេះអូប្រូហ្នឹងគាត់កាន់ AW អមណាអូខេអូរោអស់ប្រទេសគ្រាប់មីននេះតោះឥឡូវយើងដូរទៅដូរយកស្នប់វិញ AWM ណាក្របយក Silent សិនយកក្របហើយទៅយក AWM របស់ខ្ញុំហ៎អេវ៉ាន់របស់ខ្ញុំនៅកន្លែងនេះអូខេយើងយកទៅក្របមកបានហើយឥឡូវដូរយកនេះវិញញ៉ាំតិចដូរយកនេះវិញអូខេខាន់អ្វីដែលសំខាន់គឺយើងត្រូវរោឥឡូវយើងទៅភិចកន្លែងតំបន់គ្រូថ្នាក់អូខេដូចជាអត់មានទេម្ដុំហ្នឹងស្ងាត់ដល់ក៏អី2នាក់ឯងអុយបាញ់អីដល់យកអាកាសទេ AK ណុក1ដាក់ AWM បាញ់ផ្ដាច់ក្រោយទៅឆ្លត់អូខេងប់អរគុណច្រើនអូប្រូអូគាត់បាញ់គ្នាប្រូម្នាក់មិញតែខ្ញុំបាញ់ហ្នឹងស្លាប់ហ្នឹងហើយអញ្ចឹងគាត់ស្លាប់ទាំងពីរទៅឥឡូវរបស់ខ្ញុំអែមហើយ server 3សពោះស្វាយទាំងអស់វ៉ាវកັບសេរីឥឡូវអត់មានអីទេកន្លែង drop ចាំសល់11នាក់ទៀតបាញ់ធុងសាំងលេងមួយសិនអីនៅកន្លែងធុងសាំងអូខេរត់មក159ដូរកំភ្លើងដូរកំភ្លើងអូខេក្បាច់ប្រូវីសាឥឡូវខ្ញុំអាចប្រើប្រាស់បានហើយក្បាច់ប្រូវីសាគាត់ថាបើយើងកាន់ AWM ហើយយើងបាញ់គេហើយដូចគាត់ឡាចឲ្យទៀតអីដឹកអត់ដឹងគាត់ច្រឡំឡាចឬក៏មិនទេណាខ្ញុំអត់ដឹងទេនឹងអីអត់ដឹងគាត់ច្រឡំឡាយឬក៏គាត់ស្គាល់ខ្ញុំឬក៏គាត់ស្អប់ខ្ញុំមិញហ្នឹងហើយអត់ដឹងដែរអញ្ចឹងបើមាន
មួយទៀតទៅនេះអីមកឈររើសអីវ៉ាន់អីណាហើយគាត់អត់ឃើញខ្ញុំហ្នឹងឯងគាត់ឃើញខ្ញុំទៅចឹងក៏អាយ៉ាស់មកមកធីមហើយបានអត់ដឹងធីមចុងក្រោយឬក៏ធីមទីម៉ានឯងគាត់សហការគ្នាឬអីនោះអត់បាយក្បាលទៀតអូខេងាប់ខ្ទេចលេងចឹងខ្ញុំខ្វះតែមួយទៀតឯងខ្វះតែមួយខៀលទៀតឯងចឹងគ្រប់10ខៀលលំមកគាត់នៅធ្វើអីនឹងទេលោកចូលសិនងាប់បាទប្រូអើយថារត់ចូលទេណាគាត់បាញ់ងាប់បាទអេប្រូទៅពួននៅកន្លែងហ្នឹងបាញ់ទុំសាមបាញ់ទុំចាំងអេមកទៅអីអូខេទុកងាប់វិញហ្នឹងឡើយឥឡូវសោះប៉ុន្មានធីមទៀតឥឡូវសោះ3ស្មើឥឡូវគឺសល់តែ2ទៀតទេអត់ដឹង2អ្នកហ្នឹងធីមគាត់ឬក៏មិនទេខ្ញុំអត់ដឹងទេសង្ឃឹមថាប៉ះរត់អីរត់អីអេបាញ់មកពីណាហ្នឹងអូអូមែនទេច្រឡំគ្នាមិញខ្ញុំបាញ់គ្នាគាត់កំពុងរត់អូគ្នាគាត់មកជិតកំពុងបាញ់ខ្ញុំអូខេអញ្ចឹងមិនន័យតែគ្នាគាត់ទាំងពីរឯងបាទមែនបែកធីមឯងឯងឆ្លងទៅចំល្មមអើយដាច់អស់បាំងតកមែនឥឡូវកាត់ AWM បាញ់មកហើយបែកតកខ្លាច់ណាលីតកឲ្យឥឡូវដល់ម៉ោងដែលយើងត្រូវចាប់ការហើយចុះពួនបានជាប់ល្អមកខ្ញុំវិញពួនអញ្ចឹងគេបាញ់ងាប់បានប្រូហ្នឹងពួនបានល្អមែន AW នឹងស្គប់គូន4ដូចគ្នាដល់ឥឡូវយើងរត់គាត់បាញ់អីអូត្រូវអីត្រូវអី74អូអូយដកកំភ្លឹកបាញ់អត់ទាន់ទៀតគាត់ពួនມັນជាប់ល្អមែនទេវ៉ាវប្រូលយមែនណុកទៅអូខេអញ្ចឹងខ្ញុំគ្រប់10ឃីលហិចអើយបាញ់ត្រឹកជ្រាយអើយមិញបាញ់ត្រឹកក្បាលហ្នឹងណាអូខេបូក65វ៉ាវ10 kill ហើយប្រូឃីមប្រូឃីមនឹងឲ្យបាន5 kill ហើយប្រូ PM គាត់បាន0ហើយប្រូ HJ 9គាត់បាន4 kill កប់សេរីប្រូកប់សេរីមិនចឹងនឹងឲ្យបានលេងជាមួយពួកគាត់ហើយគឺបានលេងជាមួយគាត់ម្ដងគឺបាន10 kill តែម្ដងវ៉ាវវ៉ាវកប់សេរីប្រូគឺស្អពួកគាត់ថាឈ្មោះខុសគ្នាទាំងអស់ហ្នឹងឯងអត់មានធីមជាមួយអីទេណានឹងឯងអត់មានធីម HJ នឹងឯងចុះដល់គ្នាខ្ញុំសូមអរគុណហើយក៏សូមបាយបាយដល់អ្នកគ្នាបាយបាយសូមជម្រាបលាអ្នកគ្នាបាយបាយ